បាទសូមរំលងកាយគោរពជំរាបសួរប្រិយមិត្តទូរទស្សន៍ស្រីកជនដែលកំពុងបន្តតាមដានទស្សនាព័ត៌មានបាទជាច្រើនពីប៉ុស្តិ៍ព័ត៌មាន BTV នៅវិទ្យារិសិលនេះដែលយើងខ្ញុំរំលឹកទៅនឹងព័ត៌មានសំខាន់ៗជាច្រើនក្នុងម៉ោងផ្សាយ BTV Top Story ប៉ុស្តិ៍ព័ត៌មាន BTV នៅពេលរសៀលអ្វីដែលចង់រំលឹកបន្ថែមតកតងបាទទៅនឹងបញ្ហាវិបត្តិ COVID-19 នៅក្នុងប្រទេសកម្ពុជាដែលយើងមានការប្រយុទ្ធប្រឆាំងនិងការប្រឈមខ្លាំងប្រិមត្តទីមត្រីថ្ងៃនេះដែរបើយោងតាមការលើកឡើងពីបាទមន្ត្រីជាន់ខ្ពស់នៃក្រសួងទេសចរបានបញ្ជាក់ដល់ផងដែរថានៅក្នុងវិស័យទេសចរផលប៉ះពាល់ដោយសារតែវីរុស COVID-19 មកទល់នឹងពេលនេះគឺរកឃើញថាមានចំនួនផលប៉ះពាល់ប្រមាណជា $50,000,000អាមេរិកនៅក្នុងសនសុសារព័ត៌មានដែលរៀបចំឡើងដោយអង្គភាពមេនំពីរដ្ឋាភិបាលស្ដីអំពីស្ថានភាពវិស័យទេសចរអំឡុងប្រឈមនឹងបញ្ហាជំងឺ COVID-19 ដែលប្រព្រឹត្តឡើងនៅវេលាព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2020នេះអាយដាមទឹកចន្ទថារដ្ឋលេខាធិការនៃក្រសួងទេសចរបានមានប្រសាសន៍ថាវិស័យទេសចរនៅលើបណ្ដាប្រទេសស្ទើរទូទាំងសកលលោកដែលធ្វើឲ្យចំណូលនៃវិស័យមួយនេះខាតបង់យ៉ាងច្រើនសន្ធឹកសន្ធាប់ធនធានសម្រាប់កម្ពុជាបើក្រៅពីបញ្ហាប្រឈមនៃការឆ្លងរីករាលដាលវីរុស COVID-19 ក៏បានបាត់បង់ចំណូលរួមពីវិស័យទេសចរប្រមាណជា $50,000,000ផងដែរបើធៀបនឹងចំណូលមួយឆ្នាំមុនពេលដែលមានបញ្ហាប្រឈមទៅនឹងវិបត្តិ COVID-19 នេះបាត់ប្រមាណរង្វង់ $50,000,000នៃវិស័យទេសចរចំណូលពីវិស័យទេសចរ$50,000,000ចំណូលនៃវិស័យទេសចរណាមិនមែនជាថវិកាទេណាចំណូលរួមនៃវិស័យទេសចរពួកក្នុងមួយឆ្នាំវិស័យទេសចររបស់យើងរកបានប្រមាណជា5,000,000,000នៅក្នុងមួយឆ្នាំទាំងទេសចរជាតិនិងអន្តរជាតិហើយយើងដោយសារយើងបាត់ទេសចរអន្តរជាតិទៅយើងអាចបាត់ទាំងទេសចរជាតិកាលពីយើងសិក្សាពេលដែលប៉ះពាល់ខ្លាំងដំបូងនឹងក្នុងរង្វង់$50,000,000ប៉ុន្តែឥឡូវនេះទេសចរផ្ទៃក្នុងទេសចរជាតិនេះមានចរន្តមានសកម្មភាពឡើងវិញអញ្ចឹងអាចមានស្ដារបាននៅក្នុងរង្វង់ប្រហែលជា500ទៅ1,000,000,000វិញនៅក្នុងពេលនេះទៅដល់ចុងឆ្នាំនេះបាទដើម្បីដោះស្រាយនៅការបាត់បង់ចំណូលរួមពីវិស័យទេសចរអាយដាមចិត្តទឹកចន្ទាក៏បានបញ្ជាក់ផងដែរថារដ្ឋាភិបាលកម្ពុជាបានកំពុងតែខិតខំជំរុញផ្នែកទេសចរជាតិគណៈដឹកក្រសួងទេសចរក៏កំពុងតែស្រួលការតបជាប់ជើងហោះហើរពីក្រៅប្រទេសណាដែលមានហានិភ័យក្នុងកម្រិតទាបដើម្បីបង្កើននៅកំណើនទេសចរទូទៅវិញផងដែរស្រួលឲ្យមានការតបជាប់ការហោះហើរឡើងវិញជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់ជាពិសេសមុនអន្តរជាតិចំពោះប្រទេសណាដែលយើងមើលឃើញថាហានិភ័យនៃការរីករាលដាលនៃ COVID នឹងអាចស្ថិតក្នុងកម្រិតទាបនៃគ្រប់គ្រងបានល្អយើងបន្តធ្វើបាទយើងបាននឹងកំពុងធ្វើហើយនឹងបន្តធ្វើទៅកាន់គោលដៅនៃបណ្ដាប្រទេសទាំងអស់នោះហើយជាពិសេសគឺដំបូងនេះដូចបានបញ្ជាក់អញ្ចឹងគឺយើងបាននឹងកំពុងអនុញ្ញាតឲ្យមានជាប្រភេទទេសចរធុរកិច្ចគឺជាអ្នកដែលមកធ្វើធុរកិច្ចនៅកម្ពុជាសិនចំពោះទេសចរនៃប្រភេទផ្សេងៗទៀតយើងនឹងបន្តធ្វើនៅពេលខាងមុខទៀតនៅពេលដែលស្ថានភាពនៃអំណោយផលនៅពេលដែលយើងអាចថា COVID នេះក៏មានការថមថយចុះសូមបញ្ជាក់ណាបច្ចុប្បន្ននេះយើងមានតែប្រភេទទេសចរធុរកិច្ចទេគឺជា business ជាធុរកិច្ចធុរជនមិនទាន់មានទេសចរអន្តរជាតិទូទៅទេបាទប៉ុន្តែទៅមុខទៀតអាចនឹងមានហើយយើងនឹងបន្តធ្វើការសិក្សាហើយនឹងរៀបចំឲ្យមានការតបជួបជាមួយបណ្ដាប្រទេសសំខាន់នៅក្នុងតំបន់នេះអំពីការហោះហើរចូលជាមួយនឹងនាំចូលនៅទេសចរប្រភេទធុរជននឹងសិនបាទហើយបន្ទាប់មកបានយើងធ្វើនៃទេសចរទូទៅបន្ទាប់មកទៀតបាទបាទហើយអាយដាមទឹកចន្ទថាក៏បានបន្ថែមផងដែរថាគ្រប់អ្នកដំណើរដែលជាវិនិយោគិនធុរជនបុគ្គលិកក្រុមហ៊ុនអ្នកជំនាញការកម្មករជំនាញក៏ដូចជាក្រុមគ្រួសារដែលធ្វើដំណើរចូលមកក្នុងប្រទេសកម្ពុជាត្រូវមានវិញ្ញាបនបត្របញ្ជាក់សុខភាពចេញដោយអាជ្ញាធរសុខាភិបាលដែលបានបញ្ជាក់ថាគ្មាន COVID-19 ក្នុងរយៈពេល72ម៉ោងមុនពេលដែលមុនចេញដំណើរហើយលិខិតបញ្ជាក់ពីការធានាទូទាត់សងប្រាក់ដែលចេញនឹងទទួលស្គាល់ដោយរាជរដ្ឋាភិបាលកម្ពុជាទឹកតការដែលមានសុពលភាពស្របតាមនីតិវិធីនៃច្បាប់អន្តរប្រវេសដែលត្រូវបានផ្ដល់ឲ្យពីសំណាក់ស្ថានទូតកម្ពុជាឬក៏ពីស្ថានកុងស៊ុលកម្ពុជានៃប្រទេសសម័យនិងលិខិតឬក៏ឯកសារបញ្ជាក់ពីការកក់បន្ទប់សន្តិការផងដែរ